ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 0688 123 016 865 101ទូរទស្សន៍ Digital Access សេវាឈានមុខគេនៅកម្ពុជាបាទនេះច្បងមានសវណ្ណនៃឋានសបុតនេះគឺផ្ញើមកពីស្រុកកំណើតរបស់សម្ដេចព្រះគ្រូខ្លាញ់ធ្វើឲ្យខកកិច្ចការធំសម្ដេចព្រះគ្រូខ្ញុំក៏បញ្ញាប់យកមកឲ្យលាសិនហើយប្រដៀងក្រុងធំទាំងពីររបស់ឈិនចៅរលីហើយប្រដៀងអ៊ីត្រឡប់ទៅឈិនចៅវិញឆាប់យើងមកវិញអបអសាទរព្រះអង្គសំតាមបំណងហើយគូទៅអបអរពួកយើងនេះគឺជាគុណសម្បត្តិដែលនាងរៀបចំមកច្រើនឆ្នាំហើយផែនការរបស់ព្រះអង្គតាំងតែស្ថិតនៅលើកំណត់របស់ខ្ញុំម្ចាស់ប្រហែលឆ្នាំមុននេះធ្វើត្បិតតែព្រះអង្គទុកខ្ញុំម្ចាស់ជាសម្ដេចព្រះគ្រូតែខ្ញុំម្ចាស់ក៏ទទួលផលប្រយោជន៍ពីព្រះអង្គមិនតិចដែរអើសុកសុកនិយាយពីរឿងនេះធ្វើស្អីទៅបើគ្មាននាងរៀបផែនការជាមួយនឹងខ្ញុំគឺគួរឲ្យធុញណាស់ហើយខ្ញុំម្ចាស់មកនេះដើម្បីមកសុំលាព្រះអង្គនាងចង់ទៅណាខ្ញុំម្ចាស់ទើបតែទទួលបានសម្បត្តិពីស្រុកកំណើតមានមនុស្សបានឃើញអីចានត្រូវគេចាប់នៅពេលដែលគេត្រឡប់ទៅហើយស្ថានភាពគ្រោះថ្នាក់ណាស់ខ្ញុំម្ចាស់ត្រូវទៅវិញពុតជាចង់ទៅមែនទេឆ្នាំនោះខ្ញុំធ្លាប់សន្យានឹងនាងថាជួយបង្កើតនគរឲ្យនាងវិញមើលទៅដល់ពេលត្រូវសម្រេចពាក្យសន្យាហើយខ្ញុំនឹងសរសេរសបុត្រទៅឲ្យប៉ាន់សានយាឲ្យគេចាត់កងទ័ពពិសេសមួយក្រុមតាមនាងទៅឈិនចៅវិញThank you.
គុណរបស់ព្រះអង្គចំពោះខ្ញុំម្ចាស់ខ្ញុំម្ចាស់មិនអាចបំភ្លេចបានទេក្រោកឡើងតាមប្រសិទ្ធថាជាស្រុកកំណើតរបស់ខ្ញុំម្ចាស់យូហាខ្ញុំម្ចាស់មានរបស់ម្យ៉ាងចង់ទុកថ្វាយព្រះអង្គនេះគឺជាវិជាប៉ាស៊ីផ្សារភ្ជាប់ជាមួយនឹងជីវិតរបស់មនុស្សដែលប្រាវវិជានេះប៉ាស៊ីមិនអីខ្ញុំម្ចាស់ក៏មិនអីដែរខ្ញុំរងចាំនាងនៅសៀនថាងថាចេញថាចេញគ្មានមនុស្សដែលអាចចង់រយលោកម្ចាស់ខ្ញុំពិតជាមិនបាននិយាយកុហកមែនពិតជាមានមនុស្សស្រីដែលស្រស់ស្អាតម្នាក់ឲ្យរបស់នេះមកខ្ញុំហើយនឹងសម្បត្តិមួយសិលឹកនេះមែនអ្នកនាងម្នាក់នោះនិយាយថាឲ្យខ្ញុំមកច្រកសានយ៉ាងនេះរកមនុស្សតកូលជីមេតបតកូលជីម្នាក់ខ្ញុំមិនស្គាល់មនុស្សម្នាក់នេះទេមេតបរបស់យើងមានតែតកូលស៊ីនិងតកូលប៉ាយមិនដែលលើតកូលជីអីទេថយចេញទៅលោកម្ចាស់សុំលោកជួយរកឲ្យខ្ញុំផងខ្ញុំសន្យាថាអ្នកមិនអូខ្ញុំជាមនុស្សតកូលជីពេលនេះស៊ីចៅជាយាមានដំណឹងពីអ៊ីយៀនគេយ៉ាងម៉េចហើយគេផ្ញើសំបុត្រមកថាអ៊ីធៀនចាននាំគេទៅឈិនចៅអ៊ីធៀនចានអញ្ចឹងគេឲ្យមានគ្រោះថ្នាក់ណាស់ទេគេនិយាយថាគេស្ម័គ្រចិត្តទៅវិញដូចជាមានរឿងអីកើតឡើងគេចង់ត្រឡប់ទៅមើលវិញពេលនេះខ្ញុំត្រូវគេភ្លាមខ្ញុំជាអ្នកធ្វើឲ្យគេបាត់ទៅខ្ញុំត្រូវទៅរកគេមកវិញអញ្ចឹងលោកចង់នាំតបទៅមែនទេនាំតបទៅដូចជាមិនសមម្យ៉ាងទៀតគេធ្វើដំណើរផ្លូវឆ្ងាយពេលនេះសំខាន់ជាងគេគឺត្រូវរកឲ្យឃើញត្រូវដឹងថាឈិនចឹងមានរឿងអីកើតឡើងអសុលយ៉ាងម៉េចទៅហើយនៅសន្លប់ណាស់ឡើយប៉ុន្តែដូចជាបានធូរស្រាលខ្លះហើយបើគេអាចដឹងខ្លួនវិញប្រកាសជាព្រមកំដាស់លោកតែមានរឿងមើលថាអសុលគេប្រកាសជាឆាប់ជាឡើងវិញទេពេលដឹកខ្ញុំនាំអ៊ីយ៉ានត្រឡប់មកវិញពួកយើងទៅវិលស្មៅជាមួយគ្នាទៅឡូខ្ញុំចាំអ្នកទាំងពីរមកវិញធ្វើដំណើរផ្លូវឆ្ងាយត្រូវតែប្រយ័ត្នខ្លួនផងទុកចិត្តចុះ
លោកពូដូចជាមិនស្អាតស្រួលទេលោកមិនធំធោះប៉ាតើលោកចង់ធ្វើអីនឹងទទួលបញ្ជាពីស្ដេចប៉ៃលីចាប់នៅទូស៊ីជៀនបើព្រះអង្គចង់ចាប់ខ្លួនខ្ញុំទៅហើយគឺអាចចេញរៀបបញ្ជាមួយច្បាប់បានហេតុអីក៏ចង់រំខានលោកមេតបធូប៉ាអញ្ចឹងគំនិតព្រះអង្គគឺលោកមេតបស៊ីមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងជួរកងទ័ពឲ្យខ្ញុំមកអញ្ជើញលោកដល់ផ្ទាល់បើលោកមេតបធូប៉ាមកដល់ទៅហើយគឺទៅជាមួយគេចុះលោកពូអញ្ជើញខ្លាញ់ណាស់តែរាជវាំងពីមុនរបស់ស្ដេចអ៊ីនេះជាកន្លែងដាក់ពុកខ្ញុំធ្លាប់រស់នៅតាខ្ញុំក៏កាន់នៅទីនេះដែរមែនទេមកដល់ពេលនេះហើយខ្ញុំនៅចាំយ៉ាងច្បាស់ពីស្ថានភាពដែលព្រះនាងប្រសូតនៅឆ្នាំនោះក្នុងរាជវាំងក្រាលកំរាលព្រំពណ៌មាសនៅលើសសរផ្ជួរចង្គៀងគោមចម្រុះពណ៌គ្នាទីណាក៏មានដែរគឺជាជើងទៀនរូបផ្កាដែលមានកពស់ស្មើនឹងមនុស្សនៅមានគ្រឿងក្រអូបដែលដុតទាំងជប់ដុតទាំងថ្ងៃទៀតផងផ្ទៃមេឃមានសត្វកុករាប់រយក្បាលហើរវល់វល់មិនឈប់ដូចជាគេស្រែកច្រៀងយ៉ាងចឹងប៉ុន្តែពេលនេះមិនក៏ខ្លាយទៅជាទិដ្ឋភាពដែលអន់យ៉ាងនេះទៅវិញដូចជាមិនសមវាប្រកាសជាជួបនឹងការប្រែប្រួលអ្វីប្រកាសជាមានរឿងអ្វីកើតឡើងពេលនេះពួកយើងត្រូវតែប្រញាប់ទៅវិហារទេវតាគឺដើម្បីទៅរកកុកតកបែបនោះទើបពួកយើងអាចមានកម្លាំងប្រយុទ្ធបានត្រូវហើយកុកតកកកុកតកកគឺស្ដាប់បញ្ជាទេវតាជីអ៊ូម្នាក់តែប៉ុណ្ណោះគេមិនអាចទទួលការបញ្ជាពីនរណាម្នាក់ទេដូច្នេះហើយត្រូវតែទៅរកគេទៅរកកុកតកកទៅរកកុកតកកនៅឯណាពួកយើងមិនអាចបាត់បង់បានទេព្រះនាងព្រះនាងកន្លងមកនេះខ្ញុំស្ដាប់លោកនិយាយរហូតគឺលោកជាអ្នកប្រាប់ខ្ញុំថាឈិញចៅគឺជាប្រៃឈើមួយអាណាប្រៃឈើប៉ានេះក៏និយាយថានាំខ្ញុំទៅវិហារទេវតាទៀតខ្ញុំមិននឹងដឹងថាលោកកុហកខ្ញុំឬមែនទេក
ខ្ញុំក៏ខានត្រឡប់មកស្រុកកំណើតជាច្រើនឆ្នាំដែរគ្រប់យ៉ាងដែលកើតឡើងនៅទីនេះគឺធ្ងន់ធ្ងរជាងក្នុងការគិតទុករបស់ខ្ញុំទៅទៀតបាទពីមុនខ្ញុំបានដឹងថាទីនេះខ្លាយទៅជាបែបនេះខ្ញុំក៏មិនអាចនាំនាងត្រឡប់មកវិញជាដាច់ខាតខ្ញុំនឹងនាំនាងជៀសផុតពីទីនេះហើយដូច្នេះនាំនាងមកទីនេះដើម្បីស្វែងយល់បន្តិចល្អអញ្ចឹងខ្ញុំជឿលោកម្ដងទៀតចុះក្រែងលោកនិយាយថាខ្ញុំជឿតែម្ដាយជីអូឯងបានលោកកុហកខ្ញុំម្ដងទៀតខ្ញុំនឹងឲ្យកុកទៅកកបាញ់សម្លាប់លោកភ្លាមឈរផ្លាក់ស្អីតែខ្ញុំមិនស្គាល់ផ្លូវទេនាំផ្លូវតែមកដើរទៅដើរទៅតាតាតាកុំមកលូកមុខខ្ញុំខ្ញុំមកតាំងព្រឹកមិញមកតាតាថយនៅនៅសាយនោះយកទៅដាក់កន្លែងនោះទៅចាំឡងថយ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 ជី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 ខ្ញុំអត់ទៀជីក៏អត់ទៀក៏ដេញគេដែរហើយនៅត្រកាយដល់ខ្ញុំទៅយកមកពីព្រៃល្អល្អណាស់ថយថយថយងាកចេញងាកចេញបុកងាប់លើហើយសំចេញមើលនេះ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 របស់នេះល្អណាស់ណាអានេះជាមករុករកមុខត្មងឫសឈើនឹងវាសំខាន់ណាស់គឺជាថ្នាំដ៏ល្អនៅក្នុងព្រៃណាអើមើលមើលអត់ចេះមេដាខ្ញុំមកចាត់ថ្វាយមកគុំព្រះរាជនីសុចៃមកឲ្យមេដាមើលបន្តិចមកច្រើនឆ្នាំយ៉ាងនេះហើយធំពេញវ័យហើយមើលចាស់ទូបង្គំថ្វាយមកគុំព្រះរាជនីលោកមេតបនឿយហត់ហើយកងតបទាំងអស់គ្នាពិបាកហើយទូបង្គំអរប្រគុណប្រិជនីចំនួនកងតប30000អ្នកនោះទៅចុះក្រាបទូលលោកមេតបមិនបាច់គួរសំទេឆាប់ក្រោកឡើងមកមេដាក់ធ្វើដំណើរមកនឿយហត់ហើយគាត់តែតែបន្តសម្រាកសិនតែប្រនាងពួកអញចាញ់ទៅចុះប្រនាងចង់ធ្វើអ្វីប្រាប់ខ្ញុំម្ចាស់មកបានហើយខ្ញុំចង់ធ្វើតែខ្លួនឯងអញចាញ់តែចុះប្រមេ
កប់តកដែលលោកនិយាយនោះនៅណាតើគឺជារបស់ដែលបានឃើញនៅពេលនេះគឺជាដំថ្មនេះហេកុកតកដំឡើយពួកឯងគឺជាក្តីសង្ឃឹមចុងក្រោយរបស់ខ្ញុំខ្ញុំមិនដឹងថាហេតុអីក៏ខ្លាយទៅជាបែបនេះទេដែលជាធ្លាប់ឆ្លងកាត់ការប្រយុទ្ធគ្នាពួកគេអាចត្រូវមនុស្សធ្វើឲ្យខ្លាចតែជាដុំថ្មនៅក្នុងពេលដែលវាយគ្នាដែរទេដុំថ្មវាជាខ្លាចតែជាដុំថ្មមនុស្សជនជាតិអ៊ីកុំមិនចេះនោះដែរប្រកាសជាត្រូវធម្មពលដ៏ខ្លាំងក្លាណាមួយគ្រប់គ្រងកន្លែងនេះហើយតាចាអឺមិនត្រូវទេគ្រោះថ្នាក់ណាស់ឆាប់រត់ទៅទីតកកូមក15ឆ្នាំហើយទីបផុតលោកត្រឡប់មកឈិនចូវវិញហើយសម្ងលឺពួកឯងប្រមាណអ្នកនេះចង់ចាប់ខ្ញុំតាមមើលទីខ្ញុំសួរឯងឈិនចូវនៅពេលនេះហើយនេះក៏ខ្លាចទៅជាបែបនេះយ៉ាងជឹងនៅមានពួកឯងទៀតធ្វើការឲ្យនារាគីលោកម្ចាស់កូមកដូចជាគ្មានសិទ្ធសួរសំណួរនេះទេបើលោកមិនចោះចាញ់ទេខ្ញុំនឹងសម្លាប់គេចោលមុនហើយនឹងសម្លាប់លោកជាក្រោយទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត